ហេពួកឯងនិយាយអញ្ចឹងណាក្នុងចំណោមពួកយើង4នាក់ណាគេដល់ថ្ងៃធ្វើខួបកំណត់មុនគេ ថ្ងៃខួបកំណត់អញថ្ងៃទី20ខែ6ចុះកទឺហ៎ អញថ្ងៃទី21ខែ6ចុះឲ្យយល់រ អញថ្ងៃទី28ខែ6ចាសង្ហាហ៎ អញថ្ងៃទី1ខែ7អញ្ចឹងបានន័យថាអាក្បាត់ហ្នឹងធ្វើខួបកំណត់មុនគេ អើអញ្ចឹងបានន័យថាអញធ្វើខួបកំណត់មុនគេហេពួកឯងបើអញធ្វើខួបកំណត់ណាពួកឯងមានអីឲ្យអញ បើហែងធ្វើខួបកំណត់មុនគេចាំអញទិញនាឡិកាឲ្យឯងមួយ ចំណែកអញណាជូនកង់ឯងមួយ ចំណែកអញវិញជូនបាល់ឯងមួយ អឺពួកឯងណាសើចិត្តល្អទាំងអស់គ្នាបើអញ្ចឹងអញអរគុណពួកឯងទុកមុនទេណាតែពួកឯងអត់មានណាជូនតុក្កតាអញផង ទិញតុក្កតាឲ្យអាម៉េចឯងជាប្រុសហ្នឹងបើឯងជាស្រីទៅអញចិត្តតែទិញឲ្យមែនទេគ្នាយើង មែនតើបានអាក្បាត់មកត្រៀងគួរវិញ អាតោះកើតមកជាមនុស្សទាំងស្រីទាំងប្រុងមិនដែលចេះឯងបើក្រឲ្យមានវិញ្ញាណចេះក្រែងគិតគ្រប់កន្លែងកុំដេកតែក្រកុំប្លន់កុំលួចកុំខ្ជិលកុំខូចកោហងឈៅឆបោកប្រាំងយកប្រាំងច្រវាំងជាប់កកាន់មាយាទល្អសុចរិតត្រឹមត្រូវ អាក្បាន បាទម៉ែ ម៉ែទៅផ្សារខ្លួនឯងនៅមើលមេរៀននៅផ្ទះហ្នឹងណាកុំទៅណាលឺឯង បាទម៉ែថ្ងៃឈប់ម៉ែស្អែកថ្ងៃទី20ហើយ អើហើយថ្ងៃទី20អាម៉េចកូន ម៉ែបាយភ្លេចហើយថ្ងៃទី20ថ្ងៃខួបកំណើតខ្ញុំណា អើមែនម៉ែប៊ីទាំងភ្លេចទៅថ្ងៃទី20ហ្នឹងខួបកំណត់ខ្លួនឯងអត់អីទេកូនចាំម៉ែធ្វើឲ្យហើយឥឡូវខ្លួនឯងចង់បានកាដូអីគេប្រាប់ម៉ែមក ម៉ែខ្ញុំអត់ចង់បានកាដូអីពីម៉ែទេសូមត្រឹមតែក្តីស្រឡាញ់ពីម៉ែទៅបានហើយព្រោះមិត្តភក្តិខ្ញុំវាថាឲ្យកាដូខ្ញុំច្រើនហើយអញ្ចឹងហើយខ្ញុំអត់ចង់បានកាដូពីម៉ែទេសូមត្រឹមតែម៉ែធ្វើខួបកំណើតខ្ញុំទៅបានហើយ អើមិនអីទេកូនចាំម៉ែធ្វើឲ្យឥឡូវម៉ែទៅផ្សារសិនណាណា បាទម៉ែ អាក្បាត់អាម៉ែភ្លេចអើយអាក្បាត់អត់ក្បាលឬមួយក៏អញព្រើភ្នែកអើយ ហឹមម៉ែម៉ែអត់ទាន់ទៅផ្សារទៀតហើយមុនហ្នឹងម៉ែមានរឿងអីចង់និយាយមួយខ្ញុំ គឺគ្មានអីទេកូនកូនណាកូននៅផ្ទះម្នាក់ឯងប្រយ័ត្នប្រយែងផងណាបើអញ្ចឹងម៉ែទៅផ្សារសិនហើយ ហឹមម៉ែកើតអីហ្នឹងធ្វើដូចភ័យភ័យមកសភៅទៀតវិញហ៎កូនអើយរកស៊ី ហើយហេតុអីក៏សុកសុកខាក្បាត់អត់ក្បាលឬមួយក៏អាក្បាត់វាមានគ្រោះក្បត់ក្បាល អ្នកនេះកំពុងតែនិយាយអីម្នាក់ឯងហ្នឹង អ្នករាជគឺខ្ញុំខាក្បាត់វាអត់មានក្បាល ថាម៉េចអត់ក្បាលណែអ្នកអាកុំយករឿងអញ្ចឹងយកមកលេងសើចហើយអ្នកឯងឃើញវាអត់ក្បាលមែនកអី អ្នកអាខ្ញុំមកអត់បានលេងសើចទេខ្ញុំឃើញវាអត់មានក្បាលមែនអ្នកអាអាហ្នឹងគេហៅថាគ្រោះក្បត់ក្បាលឬក៏យ៉ាងម៉េច បាទអ្នកបាទអ្នកឯងឃើញវាអត់មានក្បាលអាហ្នឹងគេហៅថាគ្រោះក្បត់ក្បាលហើយអ្នកអាម៉េចអាម៉ាអ្នកឯងនេះនាំវាទៅចាក់ទឹករំដោះគ្រោះទៅប្រយ័ត្នវាមានគ្រោះថ្នាក់ដល់ជីវិតណាអ្នក ចាអ្នកចាំខ្ញុំមកនាំវាទៅចាក់ទឹករំដោះគ្រោះហើយអាក្បាត់មកមានគ្រោះស្អីអាយុត្រឹមតែ16 17សោះអ្នកអាបើអញ្ចឹងខ្ញុំទៅសិនណាណា បាទអ្នក អាបាត ហឹមកទឺអាយតាណាហ្នឹង អញថាមកបបួលឯងជីតែខ្នើជាទិញទឹកកឡុកឯងទៅអត់ ទិញតែកន្លងអឺអញពងឃ្លានផងបាទចឹងតោះអីតែម៉ែអញថាអត់ឲ្យទៅផងតាមមិនអីទេទៅទិញតាមភ្លានហើយផ្ទះចាក់សោយហ្នឹងតោះកទឺទៅទិញតែកន្លង អើយដប់អញជីពីក្រោយ អើមក អេអាក្បាត់ឯងព្រមទៅណាណា អឺម៉ែហើយមកផ្សារវិញហើយខ្ញុំថាទីកង់នៅខ្នល់ជាតិទិញកន្លងហ្នឹងណាម៉ែ ជីកង់ទឹកខ្នើជាអត់បានទេណាកូន ហឹមអត់ម៉ែអញ្ចឹងម៉ែ អាក្បាត់អាមករយៈហ្នឹងម៉ែអត់ឲ្យកូនឯងចេញក្រៅផ្ទះទេម៉ែចង់ឲ្យកូនឯងនៅតែក្នុងផ្ទះ ហឹមអត់ម៉ែអញ្ចឹងម៉ែខ្ញុំមានទៅយូរណាខ្ញុំទៅតាមភ្លានតើ ទោះមកផ្លែដែរក៏អត់បានដែរកូនព្រោះកូនឯងមានគ្រោះអញ្ចឹងហើយអត់អាចចេញទៅណាក្រៅពីផ្ទះបានទេ មានគ្រួងគ្រួអីគេម៉ែគ្រួត្រង់នោមែន គ្រោះតម្រង់នំក្បាលឯងស្អីគ្រោះក្បត់ក្បាលអញ្ចឹងហើយតើតម៉ែនេះយកឯងទៅចាក់ទឹកកាត់គ្រោះទៅបាន ចាក់ទឹកកាត់គ្រួងហឹមម៉ែហើយចុះបើយើងអាចចាក់ទឹកកាត់គ្រួងអត់ម៉េចទៅ មានតែម៉េចកូនវាអាចនឹងមានគ្រោះថ្នាក់ដល់ជីវិតហ្នឹងណាបានហើយកទឿមិញឲ្យកូនមីងចេញទៅក្រៅឯងក្មួយឯងទៅបបួលអ្នកផ្សេងមកក្បាត់ចូលផ្ទះ បាទម៉ែហើយកទឺ គ្រោះក្បត់ក្បាលគ្រោះក្បត់ក្បាលមិនទៅ រឿងសង្គ្រាមរវាងគីងគួកនិងតាព្រំសម័យព្រេងនាយមានពេលវេលាមួយនោះពិភពលោកកើតទុរភិក្សក្តៅហួតហែងគ្រប់ទិសទីព្រះពិរុណមិនបង្អោភ្លៀងសោះស្ទឹងត្រពាំងបឹងព្រែកទន្លេស្ទើរីងស្ងួតទឹកអស់សត្វទាំងឡាយស្លាប់គល់ឆ្អឹងលើគ្នា អាស្ខា បាទពុក អាស្ខានិយាយអញ្ចឹងណាកូនឯងនេះទៅរៀនជាមួយអាក្បាត់រាល់ថ្ងៃកូនឯងមានឃើញអាក្បាត់វាជួបគ្រោះថ្នាក់អីប្លែកៗអត់ បាទពុកជួបតើថ្ងៃមុនណាអាក្បាត់វាអង្គុយរៀនសុកសុកអាកង្ហានៅលើនោះធ្លាក់ប៊ីចំក្បាលវា ហើយមានរឿងអីទៀតអត់កូន មានតាពុកអាថ្ងៃណានោះវាជីកង់ពីអ្នកកទឺវាជីសុកសុកស្រាប់តែមានឡានដឹកដីមកគៀប៊ីបុកពួកវាងាប់ អញ្ចឹងក៏បានន័យថាក្បាត់នេះវាមានគ្រោះក្បត់ក្បាលច្បាស់ណាស់ហឹម គ្រោះកបុតក្បាលគ្រោះកបុតក្បាលណាមិនចឹងពុក គឺអញ្ចេះណាកូនគ្រោះក្បត់ក្បាលហ្នឹងណាអាចឆក់យកជីវិតយើងបានបើសិនជាយើងនេះមិនទៅចាក់ទឹកកាត់គ្រោះ ហើយអញ្ចឹងមនុស្សគ្រប់គ្នាសុទ្ធតែមានគ្រោះនឹងមែនពុក អើគឺមានតាមឆ្នាំណាកូនអ្នកខ្លះទៅក៏មានគ្រោះក្នុងអាយុ18អ្នកខ្លះទៀតក៏មានគ្រោះក្នុងអាយុ20ហើយអ្នកខ្លះទៀតក៏មានគ្រោះក្នុងអាយុ30កូនណាកូនអូអាក្បាត់16 17 ចិត្តចូល18ហ្នឹង អើហើយកូនឯងនេះក៏ចិត្តចូល18ដែរអាម៉េចអាម៉ាប្រយ័ត្នប្រយ័ត្នផងណាកូន បាទពុក អាសង្ហា កទឿទៅណាហ្នឹង អាសង្ហាអញថាបបួលឯងជីកង់ទៅខ្នល់ជាតិទិញតែក្លុកផឹកហ្នឹងឯងទៅអត់ ទៅខ្នល់ជាតិកទឿអញអត់ទៅឯងទៅម្នាក់ឯងព្រោះពុកអញក៏ប្រាប់ថាអត់ឲ្យអញដើរចេញទៅណាឆ្ងាយឯងខ្លាចមានគ្រោះព្រោះអញអាយុជិត18ឆ្នាំហើយ ស្អីគេអាក្បាត់ក៏មានគ្រោះហើយឯងក៏មានគ្រោះចុះពួកឯងឯងក៏សម្បូរគ្រោះម៉ែអើបើថាមិនទៅទេអញទៅម្នាក់ឯងក៏បានដែរ អាក្បាត់អាក្បាត់ បាទម៉ែ អើមកម៉ែនាំម៉ែទៅចាក់ទឹកកាត់គ្រោះ អើយម៉ែទៅនេះចាត់ទៅកាត់គ្រោះអីទៅថ្ងៃនេះថ្ងៃខួបកំណើតខ្ញុំហើយឥឡូវចេះម៉ែចាំធ្វើខួបកំណើតហើយចាំទៅចាត់ទៅកាត់គ្រោះ អើខុសគ្នាមួយថ្ងៃវាមិនអីទេតែឯងទៅជាមួយម៉ែ បាទម៉ែ រីរីថ្ងៃកំណើតអាក្បាត់ អាក្បាត់ដំបងអញថាទិញកង់ឲ្យឯងដល់ពេលឯងរត់ទិញកង់បានណែអញឲ្យម៉ូតូឯង អញអរគុណនេះណា ណែបាឡែង អឺអញអរគុណ ណែនីលកា អញបើកមើលសិនណាអូមើលណែឌីលកាឡើងស្អាតម៉ែមើលខ្ញុំសប្បាយចិត្តហ្នឹងម៉ែ អឺអាក្បាត់ឲ្យយកកដោទៅទុកសិនណា អឺអញទុកនេះសិន មកក្បាត់ផ្លុំទៀនឲ្យបួងសួងកូន បាទម៉ែ អាក្បាត់ហើយរកមកស្អីគេហ្នឹងអាក្បាត់ហើយលឺម៉ែសួរឯងអត់ ម៉ែពីណាគេនឹងឈរទៅនោះហ៎ ពីណាម៉ែមកមិនឃើញផង ពួកយើងក៏អត់ឃើញ អត់ឃើញអីនោះឈរស្អីដាក់ខ្ញុំមក ហើយអាក្បាត់ម៉ែអត់ឃើញហើយគ្រប់គ្នាក៏អត់ឃើញប្រហែលជាឯងប្រើភ្នែកកូនបានហើយផ្លុំទៀនទៅ បាទម៉ែ យេអាក្បាត់អញសូមជូនពរឯងមានសុខភាពល្អហើយបើមានគ្រោះចង្រៃអីសូមជិះឲ្យឆ្ងាយ អើចំណែកអញវិញអញជូនពួកឯងរៀនកាន់តែបកែ អើ អាក្បាត់អញ្ញាជូនពរឯងណាជួបតែមនុស្សល្អល្អ អាក្បាត់បើម៉ែវិញណាជូនពរឲ្យកូនណាសុខភាពល្អរៀនកាន់តែប៉ាកែជួបតែមនុស្សល្អល្អហើយបើគ្រោះចង្រៃវិញណាសុំជាឲ្យឆ្ងាយ បាទម៉ែម៉ែខ្ញុំអរគុណម៉ែនិងអរគុណគ្រប់គ្នាហើយ អើល្អឲ្យកូនបានហើយទៅយកចានមកកាត់នំខេចែកនំគ្រប់គ្នាហូប បាទម៉ែហេថ្ងៃនេះអញសប្បាយចិត្តណាពុទ្ធថ្ងៃខួបកំណើតអញហើយមិត្តភក្តិអញក៏ឲ្យកដោអញច្រើនហេសប្បាយចិត្តណាហើយពីណាគេជួយនងហ៎ហេហេអឺឯងហេមុនហ្នឹងហើយបានឈរមើលអញធ្វើខួបកំណើតអត់ អញឈរមើលតាឃើញឯងធ្វើខួបកណាតតំណងសបាយអា ចាយមិនចូលទៅអញមិនហាមអីណាអញថាហៅឲ្យចូលដែរតែងាកមើលឯងម្ដងទៀតបាត់ឯងបដ ாய் អើនេះអញឲ្យឯង ឲ្យអញអូតុក្កតានេះស្អាតណាបើអញ្ចឹងអញអរគុណអឺអត់ត្រាបាត់ហើយអឺទៅណាបាត់ហើយអញតបានអរគុណតបានសួរឈ្មោះវាផងឥឡូវវាទៅបាត់ អាបាតអាបាតអាវ៉ាអាបាតហឹមបាត់អាបាតទៅណាអញប្រាប់ឲ្យកោកោថាកុំឲ្យដើរលេងឆ្ងាយពីផ្ទះហឹមឬមួយក៏ទៅលេងផ្ទះពួកហ្នឹងអញទៅសួរសិនក ុំដៀអ្នកស្រែត្រកូលឯងខ្មែរកុំប្រែក្រឡាំងក្រលេខឃើញគុណទុនខ្លួនសំពាំងកុំធ្វើអ្នកណាំងកុំថ្មេះអ្នកក្រអ្នកកុំភ្លេចគុណគ្រូលេខនពុនគ្រូសូត្រអក្សរកុំចាប់ដៃទាញកុំនៀបងក់កកុំជ័រចែកតស្មើមិត្តសំឡាញ់ អាសង្ហា បានមីង ហើយមានខ្លះក្បាត់មកលេងនឹងអត់ក្មួយ តែក្បាត់ទៅតែធ្វើខួបកំណត់ហើយតើហើយបាត់វេទនាខ្ញុំអត់ឃើញផងមីង ហាបើវាអត់មកលេងនឹងទេហើយវាទៅលេងឯណាឬមួយក៏វាទៅលេងផ្ទះកទឿបានអញ្ចឹងមិនទៅសិនណាណា បានមីង ហឹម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  កតឿ មីងទៅណាហ្នឹង មានខែក្បាត់អត់ក្មួយ ខ្ញុំអត់ឃើញផងមីងប្រហែលវានៅផ្ទះអាយុដឹង បើអញ្ចឹងមីងទៅសិនណាណា ចា សេចក្តីថ្លៃថ្នូរគឺជាកូនសម្បត្តិគួរលើកសរសើរនិងគោរពក្រៃលែង អាយុ មីងទៅណាមីង ឯងមានខែក្បាត់មកហ្នឹងអត់ក្មួយ អត់ឃើញផងមីង ផ្ទះអាសង្ហាក៏មិនឃើញផ្ទះកតឿក៏មិនឃើញហើយផ្ទះក្មួយក៏មិនឃើញទៀតហើយអាកូននឹងទៅណាវាហ្នឹងអាបាត់អាបាត់ហើយអាក្បាត់អាក្បាត់នឹងជីវិតបាត់ក្បាលទៅណាទេនេះអ្នកបផាអ្នកឯងមានឃើញកូនខ្ញុំអាក្បាត់អត់អ្នក អូអ្នកនេះខ្ញុំឃើញវាដើរទៅណា បានចឹងខ្ញុំអរគុណហើយអ្នកហើយអាក្បាត់អាក្បាត់ហើយទៅទៅស្អីវា អ្នកនាងត្រង់ភ័យវាកូនម៉េច អ្នកតាឈប់អ្នកតាអ្នកឯងមកពីនោះអ្នកឯងមានឃើញកូនខ្ញុំអាក្បាត់អត់ អូឃើញតាអ្នកខ្ញុំឃើញវាដើរទៅចកាក្រោយ ហើយវាទៅនឹងស្អីវាហើយអាក្បាត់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 ហើយណែណាកូនហើយលឺមកហៅអត់អាក្បាត់អាក្បាត់អាក្បាត់ហើយណែណាកូនអាក្បាត់ហើយវាមិនได้ធ្វើស្អីទៅនឹងអាក្បាត់អាក្បាត់អាក្បាត់កូនអាក្បាត់ហើយឈាមតាមិនតាអាក្បាត់អាក្បាត់កូនតាអាក្បាត់អាក្បាត់កូនអាក្បាត់ណាអាក្បាត់កូនមិនគួរណាឯងជួបរឿងបែបហ្នឹងសោះអាក្បាត់កូន អើយអ្នកនាតាខ្ញុំបានឲ្យអ្នកឯងនេះនាំអាក្បាត់ទៅកាត់គ្រោះហើយអ្នកឯងបាននាំវាទៅកាត់គ្រោះនៅ នៅតែអ្នកខ្ញុំថាយកវាទៅកាត់គ្រោះស្អែកតែមិនលឹកស្មានថាវាស្លាប់ថ្ងៃហ្នឹងសោះអាក្បាត់កូន អ្នកនាងហេតុអីក៏អ្នកឯងនេះចាំស្អែកបាននាំវាទៅកាត់គ្រោះថ្ងៃនេះគឺជាថ្ងៃខួបកំណើតវាបង្គ្រប់អាយុ18គឺជាថ្ងៃគ្រោះធំណាស់អ្នក អ្នកខ្ញុំថាយកវាទៅកាត់គ្រោះថ្ងៃហ្នឹងប៉ុន្តែវាថាថ្ងៃហ្នឹងខុបកណាតវាវាសុំសប្បាយជាមួយមិត្តភក្តិវាសិនហើយខ្ញុំក៏មិននឹកស្មានថាវាទៅជាបែបហ្នឹងដែរអ្នកអាក្បាត់កូន អើយបានហើយអ្នកនាងកំហុសគ្រប់យ៉ាងគឺមកពីអ្នកឯងខ្ញុំប្រាប់ហើយប្រាប់ទៀតថាឲ្យប្រញាប់នាំកូននេះទៅកាត់គ្រោះតែអ្នកឯងបែរជាស្ដាប់សម្ដីក្មេងទៅវិញឥឡូវឃើញដែរពេលកូនស្លាប់អញ្ចឹងទើបស្ដាយក្រោយអើហើយនិយាយអញ្ចឹងថ្ងៃនេះគឺជាថ្ងៃទី20ហើយហីហើយក្នុងចំណោមពួកឯងនេះមានអ្នកណាកាត់ចំថ្ងៃទី21អត់ ខ្ញុំពូ អើហើយពួកឯងសិតតែអាយុតាណាគ្នាអត់អាចមកចូលរួមបុណ្យសពបានទេណាហើយនោះជាពិសេសកទឿថ្ងៃស្អែកនេះគឺជាថ្ងៃដែលក្មួយឯងគ្រប់អាយុ18ពេញហើយទៅប្រញាប់ទៅផ្ទះហើយឲ្យម៉ែក្មួយឯងនេះនាំទៅកាត់គ្រោះចេញ ចាពូ អាស្ខានាំកទឿទៅផ្ទះបន្តិចហ៎កូន បានពុកតកទឿ អឺ កទឿហើយជឿជំនឿមួយហ្នឹងអត់ អញជឿតិចតិចចុះឯងហ៎ បើអញវិញជឿ100%ព្រោះអ្វីដែលពុកអញចេះដែរខុសផង អូអាសង្ហាហើយមើលណាគេឈរ អីណាអាឃើញអីផងកទឿបាយចៃព្រើភ្នែកអីផង ម៉ែ កតឿមកវិញអីកូនមកនៅបនសពអាក្បាត់អីចាប់ចុងចាប់ដើមទៅ ពូរីអត់ឲ្យនៅផង អត់មិនបានអញ្ចឹងកូន ម៉ែពូរាជគាត់ប្រាប់ខ្ញុំថាស្អែកខ្ញុំគ្រប់អាយុ18ហើយអញ្ចឹងពេលខ្ញុំអាយុ18ខ្ញុំមានគ្រោះអត់អាចនៅកន្លែងបុណ្យសពបានទេអឺម៉ែពូរាជគាត់ប្រាប់ខ្ញុំទៀតថាឲ្យម៉ែនេះជួយខ្ញុំទៅកាត់គ្រោះ ហើយកតឿកូនឯងទៅបានទៅជំនឿឈួតឡប់នឹងមកពីណាទៅជឿអីអ្នករាជហ្នឹងអ្នករាជហ្នឹងនិយាយតែប្រុសហ្នឹងមើលម៉ែតាំងពីទូចដល់អាយុប៉ុណ្នេះហើយមិនទាន់កាត់គ្រោះកាត់ក្រាំងអីហងឃើញទៅនៅរស់ធម្មតាមិនទាន់ឃើញងាប់ទៅណាផង ម៉ែតែក្បាត់វាងាប់ដោយសារអត់កាត់គ្រោះហ្នឹងណាម៉ែ ហើយកតឿអាក្បាត់វាងាប់ដោយសារអស់អាយុតែឯងកុំគិតច្រើនពេកបានតែចូលទៅក្នុងផ្ទះ ចាម៉ែ អាកាត់អីអាកាត់អី អញនឹកអាក្បាលគូណាវាងាប់លឿនចឹងសោះ អាសង្ហាឯកាត់ចិត្តទៅធ្វើម៉េចបាននិស័យអាក្បាត់វាបានតែប៉ុណ្្នឹង ម៉ែណាសង្ហាអញជឿថាវិញ្ញាណអាក្បាត់វាមិនទៅណាឆ្ងាយពីយើងទេ អឺអញសង្ឃឹមថាអញ្ចឹងទៅចុះកទឿនិយាយអញ្ចឹងម្សិលមិញឯងបានទៅកាត់គ្រោះនៅព្រោះថ្ងៃហ្នឹងជាថ្ងៃទី21ណា អញអត់ទាន់បានទៅកាត់ផង មិនចឹងក៏ទឿក្រែងពរិចប្រាប់ឯងពីម្សិលមិញដែរឲ្យឯងទៅកាត់គ្រោះព្រោះថ្ងៃហ្នឹងឯង18កុដណា អញដឹងតើតែម៉ែអញគាត់អត់ជូនអញទៅកាត់គ្រោះទេគាត់ថាជំនឿឈួតឡាប់គាត់តាំងពីទូចដល់ធំគាត់មិនដែលកាត់គ្រោះផង អើបើអញ្ចឹងពួកអញមិនដឹងថាធ្វើម៉េចទេបើម៉ែឯងអត់យកឯងទៅកាត់គ្រោះអញ្ចឹងអើហើយនិយាយអញ្ចឹងថ្ងៃហ្នឹងខួបកំណើតឯងធ្វើខួបកំណើតអត់ រឿងខុកកណោតហ្នឹងអញអត់ដឹងដែរហ្នឹងតែម៉ែអញធ្វើឲ្យរត់តែឆ្នាំប្រហែលឆ្នាំនេះធ្វើឲ្យអញដែរដឹង អើមិនគិតច្រើនទេតើយុទ្ធ អត់តោះ ម្នាក់ហ្នឹងទៀតហ៎អញឃើញពីរដងហើយហើយមកឈរធ្វើអីនោះហ្នឹង ចូលទៅសួរសិន ហេកាទៀហើយឈរមើលស្អីគេហ្នឹងអញណាយុទ្ធខំឈរចាំនៅនោះ អាសង្ហាហើយមានឃើញណាគេឈរនៅហ្នឹងអត់ កាទៀអញគ្មានឃើញមានអីផងហ្នឹងណាកាទៀមួយរយៈនេះឯងដូចប្លែកប្លែកដល់ហើយម្សិលមិញឯងប្រាប់អញថាឃើញមនុស្សហើយថ្ងៃណាហើយថាឃើញមនុស្សទៀតហើយតែអញគ្មានឃើញអីផង ចុះបើអញឃើញមែនអត់ អូយបានហើយកាទៀឯងឈរល្វើល្វាយមក អាក្បាត់អើយមិនគួរណាឯងស្លាប់ចោលម៉ែឲ្យម៉ែនៅម្នាក់ឯងចឹងសោះកូន យ៉ាងម៉េចហើយអ្នកនេះអើយនេះនៅកាត់ចិត្តពីកូនមិនទាន់បានទៀតអី ចាអ្នកកូនខ្ញុំមកមានតែមួយគ្រាប់ឲ្យខ្ញុំកាត់ចិត្តបានងាយងាយយ៉ាងម៉េចអ្នកអ្នករាជខ្ញុំមកស្ដាយក្រោយណាស់អ្នកបើខ្ញុំយកវាទៅកាត់គ្រោះលឿនជាងនឹងតែបន្តិចវាក៏មិនទៅជាអញ្ចឹងដែរអ្នក អើយអ្នកនេះតារឿងដែលវាហួសហើយឲ្យវាហួសទៅចោះអ្នកឯងគិតដែរក៏គ្មានបានប្រយោជន៍ស្អីមកវិញដែរអ្វីដែលយើងត្រូវគិតដែរគឺរឿងទៅមុខណែអ្នកនេះតាកាត់ចិត្តទៅណាបើអ្នកឯងនៅតែអាឡោះអាឡៃវាបែបនេះព្រលឹងអាក្បាត់ដែរវានឹងវិលវល់វាគ្មានថ្ងៃបានស្ងប់សុខទេអ្នក ចាអ្នកខ្ញុំដឹងតែខ្ញុំកាត់ចិត្តមិនទាន់បានណាអ្នកកូនស្លាប់មួយទាំងមូលអ្នកណាទៅកាត់ចិត្តបានភ្លាមភ្លាមអ្នក បាទអ្នកខ្ញុំដឹងតែយ៉ាងណាក៏អ្នកឯងនេះព្យាយាមកាត់ចិត្តទៅណាហើយតនេតនេក៏អ្នកឯងនេះព្យាយាមទៅវត្តដើម្បីធ្វើបុណ្យឧទ្ទិសកុសលជូនដល់អាក្បាត់ ចាអ្នក មិនអញមិននៅនឹងចឹងម៉ែម៉ែអាសង្ហាកទឿអាយុទ្ធលឺអញហៅអត់ម៉ែម៉ែលឺខ្ញុំហៅអត់អាណាគេហ្នឹងអើយឯង អើគឺជាអញ មិនអញមិននៅជាមួយឯងចឹង ព្រោះពេលនេះយើងជាមិត្តភក្តិនឹងគ្នា អឺចឹងបានន័យថាពេលនេះអញនឹងឯងជាមិត្តភក្តិនឹងគ្នា មកទៅលេងជាមួយអញមកនេះសិតតែមិត្តភក្តិយើង អឺអាយុទ្ធអាសង្ហាកទឿមកពួកយើងលេងមួយគ្នាមកលេងមួយគ្នា អាយុទ្ធថ្ងៃហ្នឹងគ្រូកំណាត់កាទៀអញជូនស្គីកាទៀ អញជូនកងហ្គីតាមួយ បើអញ្ចឹងអញឲ្យកូនពួកឯងណាឲ្យយកទៅទុកសិន អើ ណៃកាទៀផ្លុំទៀនណាកូន ចាម៉ែ យេកាទៀបើឯងអោនមុខចោលចឹង អញនឹកអាក្បាត់ កាទៀថាអីតែឯងនឹកអាក្បាត់តសូម្បីតែពួកអញក៏ណាអាក្បាត់ដូចគ្នាថ្ងៃនេះហាសង្ឃឹមថានឹងមានវត្តមានអាក្បាត់ហើយវាមកចូលរួមតែមិននឹកស្មានថាវាទៅចាប់ពួកយើងចឹងសោះ បានហើយថ្ងៃហ្នឹងណាថ្ងៃខួបកំណត់តឿចឹងយើងកុំនិយាយរឿងអីមិនល្អ ពិតមែនហើយកាទៀអាយុនិយាយត្រូវ អើអញ្ចឹងក៏អញ្ចឹងហ៎ កាទៀឯងឈប់មើលអីហ្នឹង អញឈរមើលមនុស្សម្នាក់នៅក្រៅលបងហ៎ តែឃើញអីផងហ្នឹង មែនហើយអញអត់ឃើញផង ម៉ែគាត់ឃើញដែរកូន កាទៀឯងប្រើភ្នែកទេដឹង អញអត់បានប្រើភ្នែកទេអញឃើញមនុស្សស្រីម្នាក់ឈរអោបតុក្កតានៅក្រៅលបងហើយខ្ញុំដាក់អញទៀតហ៎ ណែកាទៀអញគិតថាឯងកាន់តែចម្លែកចៃម្សិលមិញក៏ឯងថាឃើញថ្ងៃមិញក៏ឯងថាឃើញហើយឥឡូវឯងថាឃើញទៀតហើយចឹងតែពួកអញហើយនឹងម៉ែឯងអត់ឃើញផងហ្នឹង អញអត់បានចម្លែកទេបើអញឃើញមែនអញមិនថានោះអញខ្ញុំដាក់អញទៀតហ៎នោះ កាទៀម៉ែគិតថាកូនណាព្រុសភ្នែកហើយព្រោះតាំងពីអាក្បាត់ស្លាប់ទៅឯងដេកដូចជាមិនសុខសោះបានឯកាទៀទៅយកចានមកកាត់នំចែកគ្នាហូបហ៎កូន ចាម្នាក់ហ្នឹងតាបក់ដៃហាអញទៅអីហ្នឹងទៅសួរមើលហឹមបាត់ទៅណាបាត់អីអូយហើយជាណាគេមិនបានចេះទៅតាមមកអញរហូតអញ្ចឹង អញហីគឺជាមិត្តភក្តិឯង គឺជាមិត្តភក្តិអញណែហើយច្រឡំឯងអញមិនដែលស្គាល់ឯងទេ ហែងអត់ដែលស្គាល់អញតែអញស្គាល់ឯងឯងឈ្មោះកាទៀកើតនៅថ្ងៃទី21ខែ6 2008ហើយថ្ងៃនេះគឺជាថ្ងៃខួបកំណើតឯង មិនបានដឹងច្បាស់ម៉េចអញសួរតាមត្រង់ហើយណាគេព្រោះអញអត់ដែលស្គាល់ឯងមែន អញប្រាប់ហើយតាថាអញជាមិត្តភក្តិឯងណែកាដូអញជូនឯងថ្ងៃខួបកំណើត អឺហើយឲ្យអញមែនបើអញ្ចឹងអញអរគុណណាស់ណាបាត់ណាបាត់ហើយ អ ថាម៉េចអាសង្ហានេះកូនចង់ប្រាប់ពុកថាកទឿវាឃើញមនុស្សស្រីម្នាក់តាមវាអញ្ចឹងហ៎ បាទពុកតែវាឃើញតែម្នាក់ឯងទេខ្ញុំអត់ឃើញអាយុទ្ធក៏អត់ឃើញម៉ែវាក៏អត់ឃើញដែរពុក អាហើយនិយាយអញ្ចឹងកទឿនេះវាបានតែកាត់គ្រោះនៅ អត់បានទៅកាត់ផងពុក ហឹមមិនបានអញ្ចឹង មកពីម៉ែវាអត់ជឿអារឿងអញ្ចឹងផងពុកអាក៏ទើវានិយាយថាឃើញមនុស្សស្រីតាមវាអញ្ចឹងខ្ញុំនឹកឃើញដល់ថ្ងៃខួបកំណត់អាក្បាត់ ហឹមថ្ងៃខួបកណាអាក្បាត់មិនកូនឬមួយក៏វាបានឃើញមនុស្សស្រីតាមវាអញ្ចឹងដែរ វាថាឃើញវារៀបផ្លុំទៀនហ្នឹងណាវាឃើញមនុស្សស្រីម្នាក់ឈរកាន់តុក្កតាដូចកទើឃើញអញ្ចឹង បើដោយអ្វីដែលកូនឯងនិយាយមែនណាច្បាស់ណាស់ថាម្នាក់ស្រីហ្នឹងគឺជាវិញ្ញាណខ្មោច វិញ្ញាណខ្មោច អ្នករាជអាសង្ហាមានឃើញកទឿអត់ អត់ឃើញផងមីងញ៉ាញ់បាក់កទឿមែន អើគឺមីងបាត់វាហ្នឹងណា ប្រហែលវាទៅលេងផ្ទះអាយុទ្ធដឹងញ៉ាញ់សាក់តរវាមើល អើ អាសខាកូនឯងថាកទឿនេះមានមនុស្សស្រីតាមវាហើយវាអត់ទាន់បានកាត់គ្រោះទៀតអត់កើតទេកទឿច្បាស់ជាមានគ្រោះហើយមកអាសខាទៅរកកទឿជាមួយពុក បាទពុក អាយុន បាទមីង ហើយមានឃើញកទឿអត់ អត់ឃើញផងមីងមីងឲ្យបាក់កទឿមែន អើគឺមីងបាត់កទឿហ្នឹងឯងអីនេះក៏មិនឃើញអីនោះក៏មិនឃើញហើយវាទៅណាទៅ កទឿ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  កង់កទឿ កង់កទឿហឹមកទឿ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  កទឿ ហុយឈាម អូឈៀម ទឿ ពុកកទឿកាត់អីហ្នឹង ឈប់សិនកូនពុកទៀតដង្ហើមវាសិនអើយអាស្នាកទឿស្លាប់ហើយ កទឿស្លាប់កទឿមិនបានចឹងពុក មើលសភាពកទឿដូចធ្លាក់ពីលើទីខ្ពស់ ធ្លាក់ពីលើទីខ្ពស់ពុកតែតាំងពីខ្ញុំស្គាល់កទឿមកកទឿវាខ្លាចបំផុតទីខ្ពស់ហើយមិនបានវាធ្លាក់ពីលើទីខ្ពស់វិញពុក រឿងនេះពុកក៏មិនដឹងដូចគ្នា តែបើតាមការស្មានកទឿអាចនឹងត្រូវខ្មោចពង្វក់ណាកូន ខ្មោចពង្វក់ មែនទេកូនហើយកទឿអីកទឿហេតុអីក៏ទៅជាបែបនេះ កទឿកូនមានម្ដាយហេតុអីបានពីកូនទៅជាបែបនេះកទឿ កទឿអាសង្ហាមកភ័ក្រយើងងាប់ម្នាក់ទៀតហើយ អាយុ ណានិតកទឿណា ហើយអ្នកបុផាខ្ញុំប្រាប់ហើយថាឲ្យនាំកទឿនេះទៅកាត់គ្រោះហេតុអីក៏អ្នកឯងនេះមិននាំវាទៅ ក៏ព្រោះតែខ្ញុំមិនជឿហ្នឹងឯងនេះ ហើយមិនជឿឥឡូវអ្នកឯងឃើញអត់បានត្រឹមតែស្ដាយក្រោយនឹងឯង ដបងបាត់បងអាក្បាត់ហើយឥឡូវបាត់បងកទឿម្នាក់ទៀតហើយមិនដឹងថាទៅមុខទៀតត្រូវបាត់បងណាគេទៀតទេ អាសង្ហា បាទពុក មិនបាច់តូចចិត្តទេណាកូននេះហ่ะគឺជាព្រំលិខិតតែពុកគិតថារឿងនេះវាមិនមែនធម្មតានោះទេពុកពិតជាឆ្ងល់ណាស់ថាវិញ្ញាណស្រីនោះគឺជាអ្នកណាហើយចង់បានអីហេតុអីក៏ធ្វើបែបនេះអាសង្ហាកូនត្រូវចេះប្រយ័ត្នខ្លួនណាកូន បាទពុកខ្ញុំដឹងហើយ ថាម៉េចកូននេះកទឿវាងាប់ម្នាក់ទៀតហើយអី បាទម៉ែ ហើយវាងាប់ដោយសារអីកូន ដោយអាក្បាត់ចឹងម៉ែ មិនក៏ចម្លែកម្លេះអាក្បាត់ងាប់ចង់ថ្ងៃខុសកំណត់វាហើយកទឿក៏ងាប់ចង់ថ្ងៃខុសកំណត់វា ចម្លែកហ្នឹងហើយម៉ែតែពូរីប្រាប់ថាពួកវាមានគ្រោះតែម៉ែពួកវាអត់យកវាទៅកាត់គ្រោះទេ អាក្បាត់ហ្នឹងកទឿមានគ្រោះអញ្ចឹងក៏បានន័យថាឯងនេះក៏មានគ្រោះដែរកូនព្រោះថាពួកឯងកាត់ឆ្នាំដូចគ្នាអាយុតាអញ្ចឹងចាំស្អែកម៉ែនាំឯងនេះទៅកាត់គ្រោះណា បាទម៉ែកាត់គ្រោះហើយមានអារម្មណ៍ថាស្រាលខ្លួនត្មងណាពីណាគេនោះ ហេអាយុទ្ធហើយឈប់មកអីហ្នឹង អញបាត់តាណាបាត់ហើយ បាត់អីគេ អត់មានបាត់អីផងតោះទៅផ្ទះ អាមិនតែអាយុទ្ធប្លែកប្លែកអាយុទ្ធតាំងពីកទឿហើយណាក្បាត់ងាប់ទៅហើយមិនដែលឃើញអីប្លែកប្លែកទៀតអត់ អត់ផង បើឯងឃើញអីប្លែកប្លែកទេឯងត្រូវតែប្រាប់អញព្រោះថានៅសល់តែ2ថ្ងៃទៀតដល់ថ្ងៃខួបកំណើតឯងហើយ អើអញដឹងហើយចាំអញឃើញអីប្លែកប្លែកចាំអញប្រាប់ឯង អើបានចឹងមកអាយុទ្ធហើយនៅឈប់មើលអីមិនក៏មិនដើរមកអាយុទ្ធអាយុទ្ធ អាសង្ហាអញទៅហើយ ណាអាយុទ្ធមុនហ្នឹងឯងឈប់មើលអីគេ គឺ ហើយមានរឿងអីចង់និយាយប្រាប់អញមែនទេបើមានណាក៏និយាយមក អាសង្ហាមួយរយៈហ្នឹងណាគឺអញឃើញមនុស្សស្រីឈរអោបតុក្កតាហើយឈរមើលមកអញរហូត មនុស្សស្រីឈប់អោបតុក្កតាហុយអញ្ចឹងបានន័យថាឯងឃើញដូចកន្ទឿហើយណាក្បាត់ដែរហើយមុនហ្នឹងឯងឃើញវានៅណា អញឃើញវានៅហឹមហឹមបាត់តាណាបាត់ហើយអាសង្ហាមុននឹងអញឃើញវានៅហ្នឹង អុយអាយុអត់ស្រួយតើយើងទៅផ្ទះ អើ ថាម៉ែអាយុនេះឯងឃើញដូចជាកន្ទឿហើយណាក្បាត់ដែរអញ្ចឹងហ៎ បាទពូពូខ្ញុំកាត់គ្រោះរួចហើយមិនខ្ញុំនៅតែឃើញចឹង រឿងនេះពូក៏មិនដឹងដូចគ្នាអាចនឹងវិញ្ញាណក្មេងស្រីនោះស្លាប់ទៅតែមិនអស់ចិត្តឬមួយក៏គេចង់មកយកជីវិតពួកឯងទាំងមួយនេះក៏អាចថាបាន ពុកបានចឹងពួកយើងធ្វើម៉េចទៅរួចផុតពីសេចក្តីស្លាប់ទៅខ្ញុំខ្លាចចាពុក មែនទេពូខ្ញុំក៏ខ្លាចដូចគ្នាពូខ្ញុំអត់តន់ចង់ងាប់ទេពូ ពុកខ្ញុំបាត់បង់មិត្តភក្តិអស់ពីរនេះឯងខ្ញុំមិនចង់បាត់បង់អាយុម្នាក់ទៀតទេពុកពុកក៏ត្រូវទៅរកវិធីជួយអាយុផងណាពុក អើកុំតន់នាំគ្នាភ័យអីរឿងនេះទុកឲ្យពុកជាអ្នកដោះស្រាយពុកចង់រកវិធីដើម្បីចរចាជាមួយវិញ្ញាណខ្មោចនោះចង់ដឹងថាវាចង់បានអីទៅបានជាវាតាមយកជីវិតពួកឯងបែបនេះតែក្នុងពេលនេះអាយុឯងត្រូវទៅនៅផ្ទះឲ្យបានល្អកុំដើរចេញទៅណាផ្ដេសផ្ដាសអសោះណា បាទពូយុវជនទាំងអស់ទាំងស្រីទាំងប្រុស អាយុណា បាទម៉ែ តែទិញមីម៉ែទីមកកូន ម៉ែម៉ែយ៉ាហ្នឹងពូរាជអត់ឲ្យខ្ញុំចេញទៅណាមកណាតែម្នាក់ឯងទេ អើយហើយតែខ្លាចស្អីអាខ្លាចកូនឯងកាត់គ្រោះរួចហើយតើ ម៉ែខ្ញុំកាត់គ្រោះរួចមែនម៉ែតែម៉ែយ៉ាហ្នឹងមានព្រលឹងខ្មោចតាមខ្ញុំហ៎ម៉ែ ព្រលឹងខ្មោចតាមឯងអូយវាបានតែតាមទេវាធ្វើស្អីកូនឯងមិនកើតទេដោយសារតែកូនឯងកាត់គ្រោះរួចហើយណែតែទិញមីម៉ែទីមក បាទ អាយុអាយុ សំលេងណាគេហៅអញហ្នឹងដូចសំលេងអាក្បាត់ អាយុ អើយអាក្បាត់ក្រែកក្រែកក្រែកងាប់បាត់តែឯងមករកអញទៅអី អាយុគឺអញមករកឯងដើម្បីឯងទៅនៅជាមួយអញមក អើយអត់ទេអាក្បាត់ឯងទៅនៅជាមួយអញទេ អាយុ អើយកន្ទឿ អាយុមកទៅនៅជាមួយអញ អត់ទេអើយអើយអើយ អាយុ Happy birthday to you Happy birthday to you Happy birthday to you Happy birthday Happy birthday Happy birthday អាយុតុក្កតានេះអញឲ្យឯង អើយអាចយកទេព្រោះតដល់ថ្ងៃខួបកំណត់អញផងទៅដល់ថ្ងៃខួបកំណត់អញក៏អាចយកដែរតុក្កតាខ្មោចអើយ រីករាយរីករាយថ្ងៃកំណើត អត់ទេអត់ទេអត់ទេ រីករាយ អត់ទេ ថ្ងៃកំ អត់ទេ ណើត អត់ទេទេទេអើយអញនៅផ្ទះសោះអាស្មានអញទៅទិញមី អាយុតែទិញមីម៉ែទីមកកូន ហឹមទិញមីខ្ញុំមកទៅទេម៉ែ អាយុហើយវាថៃឯងហ្នឹងគ្រាន់តែអញឲ្យទៅទិញមីសោះខ្លាចនោះខ្លាច ហឹមម៉ែមុនហ្នឹងខ្ញុំយល់សពអាក្រក់ យកសពអាក្រក់ហើយឯងសពឃើញអីកូន គឺមុនហ្នឹងខ្ញុំយល់សពឃើញម៉ែឯងខ្ញុំទៅទិញមីហើយខ្ញុំទៅជួបវិញ្ញាណខ្មោចអាក្បាត់ខ្មោចកទឿហើយជួបវិញ្ញាណខ្មោចមួយទៀតហើយវាហៅខ្ញុំទៅនៅជាមួយម៉ែខ្ញុំខ្លាចម៉ែ អើបើឲ្យជាសពអត់ល្អហើយខ្លាចហ្នឹងមិនបាច់ទៅទេទុកម៉ែទៅក៏បានដែរ បាទម៉ែ អូយពុកទៅយូរម្ល៉េះនេះអាត្មាហ្នឹងអត់តន់ឃើញមកវិញទៀតហើយមិនដឹងថាទៅសួរតាអាចារ្យតាអាចារ្យថាមិនខ្លាចនេះ អាសខា អូពុកមកវិញហើយពុកមិនដែរពុកពុកទៅសួរតាអាចារ្យតាអាចារ្យថាមិនខ្លាចពុក តាអាចារ្យប្រាប់ពុកថាវិញ្ញាណខ្មោចនោះអាចនឹងចង់គំនុំខ្លាំងណាអាសខាឯងនេះមានបានទៅធ្វើបាបអ្នកណាអត់ ធ្វើបាបខ្ញុំមិនដែរធ្វើបាបណាគេផងពុក ច្បាស់អត់ ច្បាស់ពុក អើបើឯងមិនបានទៅធ្វើបាបអ្នកណាគឺល្អហើយខ្លាចតែឯងនេះទៅធ្វើបាបគេអន្តើលោកតាអាចារ្យប្រាប់ពុកថាតើតស្វែងរកឈ្មោះវិញ្ញាណខ្មោចក្មេងស្រីនោះឃើញទើបយើងនេះអាចហៅវិញ្ញាណខ្មោចនោះមកចរចាបាន ពុកហើយចុះបើរកអត់ឃើញវិញនោះពួកខ្ញុំមកត្រូវស្លាប់ទាំងអស់គ្នាមែនទេ រឿងហ្នឹងណាពុកក៏មិនទាន់ដឹងច្បាស់ដែរតែបើពួកឯងមិនបានទៅធ្វើស្អីក្មេងស្រីនោះពួកឯងមិនអីនោះទេ បាទពុកបាទអញ្ចឹងខ្ញុំទៅរកអាយុសិននេះណា អើ ថាម៉េចអាយុនេះឯងយល់សពឃើញវិញ្ញាណពួកវាមករកឯងអញ្ចឹងហ៎ គាត់មែនណាសង្ហាអញខ្លាចណា ឯងក៏ភ័យអាយុពុកអញកំពុងតែរកវិធីជួយឯងហើយអើហើយនិយាយចឹងនៅសល់តែមួយថ្ងៃទៀតទេដល់ថ្ងៃខួបកំណើតឯងហើយឯងធ្វើអត់ អញឲ្យហ៊ានធ្វើទេអាសង្ហាអញខ្លាចងាប់ដូចកទឿហើយនឹងអាក្បាត់ អាយុតែឯងធ្វើខួបកំណើតរាល់ឆ្នាំបើឆ្នាំនេះឯងធ្វើប្រយ័ត្នឈឺព្រោះពុកអញនិយាយថាបើយើងធ្លាប់ធ្វើខួបកំណើតអីត្រូវធ្វើរាល់ឆ្នាំបើធ្វើទេឈឺ អាសង្ហាអញសុកចិត្តឈឺតែអញអត់បថុយធ្វើខុសកំណត់ទេព្រោះអញខ្លាចងាប់ ហើយអាយុហើយកុំខ្លាចពេកមើលហើយសាកធ្វើខួបកំណើតសិនទៅហើយបើនេះខ្មោចនឹងចេញមកស្នុកពួកអញនេះចរចាជាមួយវា អើចឹងក៏បានដែរតែឯងសន្យាថាការពីជីវិតអញណា អឺ អាយុរីករាយថ្ងៃខួបកំណត់កូន បើម៉ែ ហើយស្អីអញហ៎អញធ្វើខួបកំណត់ឲ្យសោះធ្វើមកអញយកតែសម្រាប់ចោលចឹងអញតិចមើល ខ្ញុំអត់ចេញទេម៉ែអាសង្ហាអាហ៊ានពុំទៀនទេ អាយុម៉ែហ៊ានផ្លុំទៀនឬមួយក៏អញខ្លាចផ្លុំទៀនហើយមកដាក់ក្បាត់នឹងកទឺ បាទម៉ែខ្ញុំហ៊ានផ្លុំទៀនដោយសារខ្ញុំខ្លាចងាប់ដូចកទឿអាក្បាត់ព្រោះពួកវាធ្វើខួបកំណត់ហើយសិតតែងាប់ទាំងអស់ ហើយអាយុតាអាក្បាត់នឹងកទឺវាងាប់ដោយសារមិនបានកាត់គ្រោះតែកូនឯងនេះកាត់គ្រោះរួចហើយវាមិនអីទេកូនផ្លុំទៀនណា មែនអាយុផ្លុំទៀននោះវាមិនអីទេ អើចឹងក៏បានដែរ អាយុហើយឈប់មើលអីណានេះកំប្រាប់ថៃឃើញទៀតណា អឺម៉ែវានៅឈរត្រង់នោះ ស្អីឆោអញមិនឃើញស្អីផង មែនអាយុអញក៏មិនឃើញអីដែរ អើយអត់ឃើញអីមើលវាស្អីឲ្យខ្ញុំទៀតហើយអើយ អាយុអាយុ អើយអើយមីញៀតជួយខ្ញុំផង អាយុអញកាត់អីមែនក្មួយ គឺខ្ញុំឃើញខ្មោច ជួបខ្មោចខ្មោចនឹងមុខអាម៉េចក្មួយ អើយនាងខ្មោចពូរីជួយខ្ញុំផងពូ អាខ្ជុតឯកាស្អីហ្នឹង គឺខ្ញុំឃើញម្នាក់ស្រីតាមខ្ញុំទៀតទេពូ ម្នាក់ស្រីថ្ងៃនេះគឺជាថ្ងៃខួបកំណត់ឯងមែនទេ បាទពូ ហើយបើអញ្ចឹងល្អណាស់ហឹមវាជាឱកាសពូដែលត្រូវសួរនាំអ្នកខ្មោចនោះហើយអ្នកខ្មោចតូចអ្នកខ្មោចតូចឆាប់ចេញមកហើយ អើយពូវាចេញមកហើយពូ អ្នកខ្មោចតូចចេញមកហើយអីអ្នកខ្មោចតូចហេតុអីបានជានាងនេះតាមព្យាបាទជាមួយពួកវាទាំង4 ខ្ញុំចង់ឲ្យពួកវាទៅនៅជាមួយខ្ញុំ ទៅនៅជាមួយណែក្មួយអាក្មួយមានដឹងទេក្មួយសម្រាប់ជីវិតគេបែបនេះគឺវាបាបខ្លាំងណាស់ បាបចោះត្រង់ពួកវាធ្វើដាក់ខ្ញុំវិញនោះមិនខ្លាចបាបទេអី ធ្វើដាក់ក្មួយអាយុឯងមានបានទៅធ្វើបាបខេស្រីនោះអត់ អត់ទេពូ អាយុ បុក អើយអើយ ឯងមិនដែលធ្លាប់ធ្វើបាបវាហើយចោះអាស្ខាវិញនោះ ខ្ញុំមិនគេបុក ឯងមានបានធ្វើបាបក្មេងស្រីនោះអត់ អូយខ្ញុំអត់ដែលធ្វើបាបទេហើយខ្ញុំក៏អត់ដែលស្គាល់ដែរពុក ពួកឯងមិនស្គាល់យើង តែយើងស្គាល់ពួកឯង គ្មានចាំបន្តិចណាតិចទៀតអាក្បាត់វាយកនំខេកមកហើយ មែនហើយគ្មាន គ្មានណានិយាយអញ្ចឹងណាពួកអញរៀនជាមួយឯងយូរហើយអញអត់ដែរឃើញមុខឯងសោះឯងដោះម៉ាស់មកអញចង់ឃើញមុខដល់ហើយ អញអត់ដោះទេមុខឯងឡើងងន់ច្រើនពេកអញខ្មាស់គេ អូយដឹងខ្មែរអីទេគ្មានពួកយើងធ្វើមិត្តភក្តិគ្នារាប់ឆ្នាំហើយឯងដល់មកពួកអញចង់ឃើញមុខឯង អញអត់ដោះទេ អូយបើមិនដល់ក៏អត់ដែរអាក្បាត់យកនំខេកមក អើរីករាយថ្ងៃ កំណើតរីករាយថ្ងៃកំណើត អូយអញសំណាងណាស់ដែលមានមិត្តភក្តិល្អដូចជា4នាក់ឯង អើអាសង្ហាត្រៀមនេះកែ អើ នេះណែរីករាយថ្ងៃកំណើតអូទៅគូកំណើត ពួកឯងធ្វើចឹងគិតតែសប្បាយណាស់មែន អើសប្បាយហ្នឹងហើយអាណាប្រាឯងធ្វើបុតភ័ក្រមួយអញរាប់ឆ្នាំហើយដល់មកធ្វើយ៉ាងហើយអញចាត់ទុកអាចកូននេះជាមុខឯងញ៉ា អើមែនហើយអាក្បាត់ប្រហែលមុខវានេះអាចកូនហើយបានវាដែរដល់មកហ៎ មុខដូចអាចគោមុខដូចអាចគោមុខដូចអាចគោ អញខំរាប់អានពួកឯងអស់ពីចិត្តតែអញខំសប្បាយចិត្តតែវាកើតមកអត់ដែលមានអ្នកគេធ្វើខួរកណោតអញទេមានតែពួកឯងធ្វើខួរកណោតអញតែមិនបានពួកឯងធ្វើចឹងដល់អញ អូវាទៅហើយវាទៅហើយហេអត់យកអាចកូនធ្វើគូកំណើតសិនទេអី មែនហើយចាំឯងនេះដុតទៀនអើ មិនបានពួកឯងធ្វើបាបអញចឹងហេតុអីក៏ជួបតែមនុស្សបែបហ្នឹងសូម្បីតែពុកម៉ែក៏ធ្វើបាបអញដែរអញ្ចឹងហើយរស់នៅមានន័យអីទៀត ហើយតាមពិតទៅនាងគឺជាក្មេងស្រីម្នាក់នងទេអីឲ្យពួកយើងសុំទោសយើងមិននឹកស្មានថាក៏ឲ្យពួកយើងលេងសាញ់តិចតួចនាងបាក់ទឹកចិត្តទៅសម្លាប់ខ្លួនបែបហ្នឹងសោះ អាសង្ហាអាខ្ជុតមិនអត់ពួកឯងនេះធ្វើអញ្ចឹងហ៎ ពុកខ្ញុំសុំទោសខ្ញុំគិតថាគ្រាន់តែលេងសើចជាមួយគេណាដឹងថាអញ្ចឹង មែនហើយពូហើយម្យ៉ាងទៀតឃើញតែពាក់ម៉ាស់ណាដឹង អញ្ចឹងតើបានជាក្មេងស្រីម្នាក់នេះចង់គំនុំដល់ថ្នាក់ហ្នឹងដោយសារតែពួកឯងណាលេងសើចខុសទំនងក្មួយឲ្យពូសុំទោសជំនួសពួកវាផងក្មួយដែលពួកវានេះលេងសើចខុសទំនងតែពៀរងាប់ដោយការមិនចង់ពៀបើក្មួយសម្រាប់ពួកវាទាំងអស់គ្នាក្មួយនេះនឹងមានបាបកម្មជាក់ជាមិនខាន តែខ្ញុំចង់មានមិត្តទៅលេងជាមួយខ្ញុំណាពូអញ្ចឹងហើយបានខ្ញុំចង់ឲ្យវាងាប់ អើយធ្វើអញ្ចឹងកើតទេក្មួយឥឡូវចេះទៅណាក្មួយទៅចាប់ជាតិថ្មីពេលដែលក្មួយទៅចាប់ជាតិថ្មីហើយក្មួយនេះនឹងកើតមកមានមិត្តភ័ក្តិជាច្រើនចាំលេងជាមួយក្មួយ ពិតមែនណាក្មួយចាំមីងនឹងពូនេះធ្វើបន់ឧទ្ទិសកុសលឲ្យក្មួយក្មួយកុំធ្វើអញ្ចឹងទៀតអីណា ចាខ្ញុំស្ដាប់ពូមីង អូយធូរទ្រុងតិចនេះសំណាងហើយដែលខ្មោចនេះនិយាយចេះស្ដាប់គ្នាកុំអីពួកឯងនេះងាប់ទៅតាមអាក្បាត់នឹងកទឿបាត់ហើយថ្ងៃក្រោយកុំធ្វើរឿងឈួតឈួនអញ្ចឹងទៀតលឺអី បាទ។